chỉ riêng mũi đã cứu ở hồ chết còn tại cồn pro mình pro bằng cát chảy áo ấy còi đẹp ca bàn bờ mũi chấm đầy bờ phun chân chít ẩn đi mùi cú bàn đắng cồn pro nâng cồn bờ xa bằng luôn tiền tia sầm nón chiến học sập bảy mươi đô la ប្រពន្ធមួយគូដែលរស់នៅក្នុងប្រទេសឥណ្ឌាកំពុងបដិងកូនប្រុសនិងកូនប្រសាររបស់ពួកគេដោយសារមិនព្រមបង្កើតចៅឲ្យពួកគេបន្ទាប់ពីរៀបការបានប្រាំមួយឆ្នាំមកហើយនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានCNN នៅថ្ងៃទី17ខែឧសភាឆ្នាំ2022លោកសេតហានានិងលោកស្រីសានជីវប្រាសាទដែលរស់នៅក្នុងទីក្រុងហារីតវ៉ាភៀសខាងជើងរដ្ឋអ៊ុត្រារ៉ាហែនបាន ដាក់ពាក្យបណ្ដឹងក្នុងខែនេះដើម្បីទាមទារសំណងចំនួន50លានរូពីដែលស្មើនឹងប្រមាណជាហកសបីម៉ឺនបួនពាន់ដុល្លារពីកូនប្រុសអាយុ33ឆ្នាំនិងប្រពន្ធរបស់គាត់ដែលមានអាយុ31ឆ្នាំប្តីប្រពន្ធមួយគូនេះបានអះអាងថាពួកគេបានចំណាយប្រាក់ប្រហែលជា20លានរូពីឥណ្ឌាដែលស្មើនឹងប្រមាណជា23.7ពាន់ដុល្លារដើម្បីចិញ្ចឹមកូនប្រុសតែមួយរបស់ពួកគេ ទូរទស្សន៍CNNមិនអាចតាក់ទងកូនប្រសានិងកូនប្រុសរបស់ប្តីប្រពន្ធមួយគូនេះបាននោះទេហើយគេក៏មិនច្បាស់ថាតើពួកគេធានាបានដំណែងស្រុកច្បាប់ឬក៏យ៉ាងណាទោះបីជាពាក្យបណ្ដឹងបែបនេះកម្រកើតមានក៏ដោយប៉ុន្តែប្រធានបទនៃកតាបកិច្ចគ្រួសារគឺមានភាពចម្រូងចម្រាសជាយូរណាស់មកហើយនៅក្នុងប្រទេសឥណ្ឌាដែលការបន្តវេនគ្រួសារនិងការមើលថែឪពុកម្ដាយចាស់ជរានិងឪពុកម្ដាយក្មេកតែងតែជាកតាបកិច្ចរបស់កូនៗ ហើយជួនកាលវាក៏ជាកតាបកិច្ចផ្លូវច្បាប់ផងដែរដូចជាឪពុកម្ដាយអាចទាមទារប្រាក់ឧបត្ថម្ភប្រចាំខែពីកូនពេញវ័យរបស់ពួកគេក្រោមច្បាប់សហព័ន្ធដែលស្វែងរកការការពារឪពុកម្ដាយនិងពលរដ្ឋវ័យចំណាស់ដែលមិនអាចមើលថែខ្លួនឯងបាននាងខ្ញុំហៃសោភីពី Swift News និង Best TV សូម Like និង Subscribe Channel YouTube Best TV Cambodia